ឹងខ្លួនគេជាដើមហើយដែលធ្វើឲ្យបងពីបាក់រោផ្លែថ្មីព្រោះនៅពេលនេះបេះដូងបងមានអ្នកដូតីទើបធ្វើឲ្យដាក់រូបអូត្រូវតែរីករាយអីនឹងបងតែងស្រោបពេលនៅក្បែរអូធ្វើរឹកដូតធំៗមកឈប់ស្រលាញ់ហើយដូចវិញមិនព្រមប្រាប់ថាស្អប់ឬចង់ចប់ឆ្លើយប្រាប់មកនៅក្នុងភ្នែកបងហឹងមានពន្លឺបំភ្លឺឲ្យអូនមើលឃើញថាចង់រស់គ្មានអូនបើចង់គ្មានអូនអូនឲ្យបងបានប៉ុណ្ណឹងអូនឲ្យបងបានតែដឹងទេមិនចត់ទេធូរអូនជាមុនឡើយអូនជាបនឡា
បបងហើយបងយល់តែខ្លួនឯងសុំតោះអូនមិនអាចធ្វើតាមសំណុំពរបងបានទេទោះជាយ៉ាង